ថៃហ្នឹងហើយញ៉ាំ500ទៀតតែលើកកូនសោះគាត់នឹងប្រើហើយលើកដៃហើយគុំលើកដៃផ្ទះអូខ្ញុំខំលើកដៃផ្ទះអូអញវាយ៉ាងអត់ចេះដឹងលើកលើកមកលើកអូមែនមុនអូមែនមែនមកខាងនេះមកខាងនេះមែនមកមកខាងនេះមកណាមែនចូលមកយ៉ាទៅរុកមើអុកញ៉ាវហ្នឹងលុងមានតែមកທາງអុយវិញគ្មានដងលឿផងរងជួយចាំមកវឹងទេលឿនេះអំខឹងរៀនណាណោណាអញគុំសុខវល់អើអត់អត់នឹងមកជប់លោកអឺងាយណាស់គូរីថងយាមមកខាងនេះមកខាងនេះមកខាងនេះខាងមួយមួយតែងងនេះនឹងងាយណាស់គូរីគុំម្ដងនេះអត់មកលេងឈូកអោតែទៅសនមុនទេរាល់ថ្ងៃអូតែទីហាមានលុយចាប់មុនអីនេះបានមករូងហ៎មុននេះត្រង់ទៅអូនេះទៅដែរនេះទីតាំងទីអេមុននេះហ៎មុន